នារីស្រស់ស្អាតម្នាក់បង្ហោះរូបភាពជាមួយលោកប៉ែនចំរុងព្រមជាមួយនឹងសារយ៉ាងខ្លីថាអស់ហើយពាក្យបងប្អូនទៅទៀតហើយមានបងប្អូនជាច្រើនប្រកាសជាជ្រាបហើយថាពីតំណាក់តំណងរវាងពិធីករដ៏ឆ្នើមនិងតារាសម្ដែងម្នាក់គឺលោកប៉ែនចំរុងដែលមានការរាប់អានជាមួយនឹងនារីស្រស់ស្អាតម្នាក់ដែលមានឈ្មោះថាលីលីដែលបានរាប់អានគ្នាជាបងប្អូនធေါ်ស្រាប់តែពេលថ្មីៗនេះម្ចាស់គណនី Facebook លីលីควินបានបង្ហោះសារមួយទៀតថាមនុស្សដែលមិនដែលដើរផ្លូវហ្នឹងក្នុងបញ្ហាពេលខ្លះដឹងតែមួយជ្រុងតែដូចជាចេះដឹងណាអញ្ចឹងនៅពីក្រោយអាក្រក់ដាក់ខ្ញុំបែបណាខ្ញុំក៏អត់បានលើកមកនិយាយដែរតែប្រាប់ថាកុំប៉ះឬក៏លោកដៃមកទៀតទោះអ្នកឯងក្នុងនាមជាអ្វីឬត្រូវជាអ្វីក៏ដោយបើចង់លោកដៃចាញ់មកមកតតាំងឬក៏ទទួលខុសត្រូវផងខ្ញុំសូមស្វាគមន៍ជានិច្ចខ្ញុំលើកនេះអត់ស្លូតជាមួយទេម្ចាស់គណនី Facebook រូបនេះបានបង្ហោះសារបន្ថែមទៀតថាសូមបងបងទាំងអស់គ្នាម្យ៉ាងរាប់អានខ្ញុំហៅខ្ញុំថាលីលីលីអូនបែបណាក៏បានលើកឡើងតែពាក្យថាប្អូនស្រីព្រោះពាក្យនឹងលើកហើយធ្វើឲ្យខ្ញុំដឹកឃើញរឿងរ៉ាវកំពុងតែជួចចាប់ឬពាក្យនឹងហើយមានអារម្មណ៍ថាខ្លាចរអាគ្មានទៀតទេពាក្យបងប្អូនគ្រប់យ៉ាងគ្រាន់តែជាអតីតអស់លោកអ្នកដែលធ្វើបាបនឹងច្រានឲ្យជីវិតខ្ញុំធ្លាក់ទឹកពេលនេះជីវិតខ្ញុំដណ្ដាបវេទនាហើយទូលរយលានបញ្ហាសប្បាយចិត្តខ្លាំងណាស់មែនដែលឃើញបែបនេះខ្ញុំមិនល្អគ្រប់គ្រាន់នឹងបន្តមិត្តភាពនឹងបានទេយកល្អយកត្រូវទៅចោះខ្ញុំឲ្យខ្ញុំអាក្រក់យូរណាស់មកហើយចាត់ទុកថាកន្លងមកស្គាល់គ្នាដើម្បីលៀងកម្មចោះពីពេលនេះទៅរស់នៅជីវិតរៀងខ្លួនជំរាបលាម្ចាស់កម្មពីម្ចាស់គណនី Facebook ខាងលើបានបន្ថែមទៀតថាលាហើយមនោសញ្ចេតនាคล้ายคล้ายលាហើយក្តីស្រឡាញ់ដែលគ្មានការពិតលាហើយពាក្យថាស្រឡាញ់លាហើយពាក្យថាបងប្អូនធ្លាប់ភ្លេចខ្លួនច្រឡំថាគេដូចជាបងប្រុសបង្កើតលាហើយពាក្យថាបារម្ភសុខចិត្តលះបង់អីក៏មិនអាចបាត់បង់ភាពជាបងប្អូនលាហើយពាក្យសម្ដីល្អផ្អែមផ្អែមដែលខុសពីទង្វើផ្អែមពីមុខចាក់ពីក្រោយខ្ញុំបានអភ័យទោសឲ្យច្រើនហើយកន្លងមកសុខចិត្តឈឺគោថ្លង់ដើម្បីរក្សាទំនាក់ទំនងតែពេលនេះធ្ងន់ជ្រុលហើយបើអ្នកចង់ដឹងនរណាម្នាក់ស្រឡាញ់អ្នកពិតប្រាកដចូលមើលពេលដែលអ្នកអស់ប្រយោជន៍សម្រាប់គេឬក៏ពេលធ្លាក់ពេលអស់ប្រយោជន៍គេនឹងធាក់ចោលភាពអាត្មានិយមកាត់តែខ្លួនឯងចិត្តគំនិតប៉ិតនឹងលាតត្រដាងចេញមកព្រោះតែទំនុកចិត្តឲ្យតម្លៃជឿជាក់ស្រឡាញ់អស់ពីចិត្តស្រឡាញ់ដល់ភ្លេចគេជាអ្នកដតីចុងក្រោយត្រូវរស់នៅដូចឆ្លាប់ពេលនេះភ្ញាក់ខ្លួនភ្ញាក់មកនៅសល់តែបញ្ហានឹងការជឿចាប់បើនៅសល់ជីវិតទៀតខ្ញុំឡើងទុកចិត្តអ្នកណាទៀតហើយជីវិតនេះលិចលង់ដោយសារមនុស្សច្រើនអ្នកណាតែមេរៀននេះកើតឡើងជាចុងក្រោយគេហើយហើយវាក៏ធំដែរគ្រប់គ្នាបន្តខ្ញុំត្រូវហើយពេលនេះជាពេលដែលខ្ញុំទទួលកម្មហើយរឹងមេអ្នកមិនជឿពាក្យដាស់តឿនព្រមទទួលស្គាល់ហើយថាខ្ញុំល្ងង់បានសំទោសដែលខ្លួនឯងកន្លងមកកិតគេជាងខ្លួនឯងបាទប្រិមត្តនេះគឺតាក់ទងនឹងតារាសម្ដែងម្នាក់ហើយនឹងលោកប៉ែនចំរុងថាជាបងប្អូនធននឹងគ្នាបានបង្ហោះសារយ៉ាងមានអត្ថន័យថាតើបាទរឿងរ៉ាវទំនាក់ទំនងរវាងអ្នកទាំងពីរហ្នឹងតើវាមានរឿងអ្វីកើតឡើងបានជានារីម្នាក់ឈ្មោះថាលីលីควินបានបង្ហោះសារថាអស់ពាក្យបងប្អូនទៀតហើយអញ្ចឹងមិនដឹងថាគាត់មានរឿងអ្វីយ៉ាងណាដែរអញ្ចឹងយើងមានតែចាំតាមដានព័ត៌មានបន្ថែមទៀតអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្តបទដ៏ខ្លីនេះ